បាទឥឡូវនេះគឺថាប្រវត្តិនិងសភាពបានទៅយកអនុស្សាវរីយ៍បាទនៅឯពពួលពពាលខែនៅស្រែបារាំងឥឡូវនេះគ្រាន់តែលេងកំដរនៅក្នុងបរិយាកាសនេះដើម្បីឲ្យបានរីករាយឡើងបាទប៉ុន្តែខ្ញុំក៏អត់សូវចេះដែរព្រោះតែលេងកំដរទេបាទបាទខ្ញុំបាទសូមគោរពបាទនឹងជម្រាបសួរទៅកាន់អង្គភូមិពុកម៉ែបងប្អូនទាំងអស់គ្នាបាទហើយថ្ងៃនេះគឺខ្ញុំពីអ្នកពុតបានធ្វើដំណើរមកដល់ទឹកដីនៃខេត្តបាត់ដំបងបាទបាទហើយស្រុកនេះគេហៅថាស្រុកថ្មគោលអង្គភូមិពុកម៉ែបងប្អូនទាំងអស់គ្នាវាស្រែបរាំងបាទនៅនេះខ្ញុំធ្លាប់តែឮចម្រៀងលោកតាសិនស៊ីសមុទ្របាទដោយគាត់បានច្រៀងថាពពាលខែវាស្រែបរាំងបាទហើយឥឡូវនេះគឺពួកខ្ញុំពុវុតនិងពុតបានធ្វើដំណើរមកដល់ហើយគឺវាស្រែបរាំងនៅស្រុកពពាលខែនេះតែម្ដងបាទបាទហើយនៅក្នុងទឹកដីខេត្តបាត់ដំបងហើយខ្ញុំបាទក៏ឆ្លៀតឱកាសនេះក៏ផ្ដិតយកនៅទិដ្ឋភាពបាទបាទនឹងធម្មជាតិនៅវាស្រែវាស្រូវបាទដើម្បីចែកជូនទៅកាន់អំពូមីងពុកម៉ែបងប្អូនបានទស្សនាទាំងអស់គ្នាបាទបាទដែលអំពូមីងខ្លះដែលគាត់បានចាក់ឆ្ងាយស្រុកបាទអស់រយៈពេលជាច្រើនឆ្នាំណាស់មកហើយដែលគាត់ជួនខ្លះគាត់រស់នៅខេត្តបាត់ដំបងនេះផ្ទាល់តែម្ដងបាទជួនកាលគាត់ធ្លាប់នៅគេហៅថាស្រែបារាំងម្លប់ម្លប់ស្រែបារាំងម្លប់ថ្មគោលម្លប់ពពាលខែគេហៅអីគេស្ពានអូតាគីស្ពានអូតាគីនៅក្បែរក្បែរគ្នានឹងឯងស្ពានអូតាការបាទបាទហើយវីដេអូនេះគឺខ្ញុំផ្ញើជាពិសេសជូនទៅដល់បងប្រុសម៉ៃកូតែម្ដងបាទបាទដែលគាត់រស់នៅរដ្ឋណតខេឡៃណាបាទហើយក្នុងទឹកដីខេត្តបាត់ដំបងនេះស្បិតអីមិនមែនជាសុខភូមិរបស់គាត់ទេប៉ុន្តែគាត់ធ្លាប់មានអនុសាវរីយ៍ជាមួយនឹងខេត្តបាត់ដំបងនេះបាទបាទជាពិសេសនៅវាស្រែបរាំងនេះតែម្ដងបាទអញ្ចឹងអំពុបីពុកម៉ែបងប្អូនទាំងអស់គ្នាឃើញថាស្រូវមានពណ៌លឿងខៀវឡើងស្ងាត់តែម្ដងហើយឃើញថាគួរឲ្យស្អាតមែនទែនហើយរីឯខ្យល់អាកាសហ្នឹងគឺបក់រវិចរវិចនៅឯកណ្ដាលវាស្រែនេះហើយនេះក៏ជាលើកទី1ផងដែរដែលខ្ញុំបានទាំងពីរបានធ្វើដំណើរបាទមកដល់វាស្រែបារាំងនេះផ្ទាល់តែម្ដងប៉ុន្តែបើខេត្តបាត់ដំបងមិនឯងមកម្ដងទេខេត្តបាត់ដំបងមក2-3ដងបងមក2-3ដងបាទ4ដងតាមមកដឹងបាទ4ដងហ្នឹងឯង5ដងឯងអេមើល3 4ដងហ្នឹងបង5ឯងអត់ទេអត់ដល់5គាត់មកមួយបង4ដងឯងចុះណៃធ្លាប់មកឆ្លងកាត់ហ្នឹងមកមួយឯង3ដងតែបាទ3ដង3ដងបាទបាទចឹងឃើញថាមិនតែអូនយល់ឃើញមិនតែឃើញភូមិស្រុកនៅទីនេះមិនតែអូនបាទនៅភូមិស្រុកនេះមានអីបងផ្លៃពីទីក្រុងបាទពីទីក្រុងហើយនឹងផ្លៃពីខាងតកែវមកបែបរយៈមកមកបែបម្នាក់ទេបាទបាទហើយខាងនៅបាត់ដំបងនេះក៏គាត់មានធម្មជាតិហើយនឹងផ្លូវមានបងប្អូនពុកម៉ែបងប្អូនដែលគាត់នៅក្នុងតាមភូមិតាមបណ្ដាខេត្តក៏គាត់មានគេហៅថាការរស់នៅរបស់គាត់សំរុំរបស់គាត់ដែរបាទហើយរីឯហេដ្ឋារចនាសម្ព័ន្ធនោះក៏មានភាពទាន់សម័យស៊ីវិល័យស្អាតបាទបាទបាទហើយជាពិសេសគឺពួកខ្ញុំចាប់អារម្មណ៍ជាងគេគឺវាលស្រែបារាំងនេះតែវាលស្រែបារាំងបាទឃើញថាអពុមេងឃើញថាមានខ្យល់អាកាសបរិសុទ្ធមែនតើ fresh គេហៅ fresh បាទ fresh ហ្នឹងអីគេបង fresh ហ្នឹងគេហៅថាបរិសុទ្ធអញ្ចឹង fresh ហ្នឹងបរិសុទ្ធវិញបាទបរិសុទ្ធហ្នឹងបាទបាទ
បរិសុទ្ធដោយមិនមានគីមីបាទបាទបាទអញ្ចឹងឃើញថាអន្តចេះច្រៀងបទហ្នឹងឯងបទដែលពីដើមដែលគេថាពពាលខែវាស្រែបរាំងហ្នឹងពពាលស្រែវាស្រែបរាំងបាទដែលជាបទសំនៀងរបស់លោកតាស៊ិនស៊ីសមុទ្របាទចេះចឹងបាទពីទូសវត្តទី60មើលថ្ងៃធ្វើឲ្យប្រូលបន្តិចមកបទនឹងជាងសុំរស់ទឹកខ្មៅលឺដំបើចឹងនឹកឡើងសែនខ្មៅគៀនអូតាគីយូអូរីប្រាប់ច្រើនណាបាទនឹកអូនសែនអេនឹកអូនសែនខ្មៅគៀនអូតាគីអីទៀតបងនឹងអូនសាងកបូនជីវីអូមានសាងកបូនជីវីទៀតហ្នឹងហើយក្រោមដើមកគីមលុបស្នែទូអូកាហ្នឹងមានដើមកគីទៀតមានដើមកគីយើងមកថានទៅរកដើមកគីនឹងនៅឯណាណាអើអូនតាមម្ដាយទៅមង្គលបុរីអូមង្គលបុរីនៅស្រីសុផាន់ស្រីសុផាន់បែចិត្តដល់នេះណោះប៉ោយប៉ែតចិត្តហេទីមានជ័យទីមានជ័យស្រីសុផាន់ហើយបន្តទៀតបើអូនតាមម្ដាយអូនអត់អូនតាមម្ដាយអូនទៅទៅដល់មង្គលបុរីអីទៀតឆ្លៀតផ្ញើសម្ដីឲ្យបងមួយម៉ាត់អូឆ្លាក់ឆ្លាយថាម៉េចបងជាកម្មករអ្នករត់ទីភ្លើងរត់ភ្លើងទូរគត់អូអ្នករត់ទីភ្លើងទូរគត់ទៀតបាទអញ្ចឹងសង្ឃឹមថាអំពូមីងពុកម៉ែបងប្អូននឹងធ្លាប់ឮនៅបទចម្រៀងដែលជាសំនៀងមាសឡើយយើងដាក់មកឃ្លៀមកឥឡូវយើងដាក់មកឃ្លៀសំរងទឹកខ្មៅលើដំបើចឹងបាទហ្នឹងគេចឹងហ្នឹងបាទបាទបាទបន្តទៀតអីគេទៀតនឹកឡើងសែនខ្មាស់នឹកឡើងសែនខ្មាំងស្ពានអូតាគីបាទបន្តទៀតអឺបាទណាពុកម៉ែបងប្អូនអធិស្ឋានផងអឺដោយសារបទហ្នឹងមានអត់សូវចេះហើយក៏អត់ដែរច្រៀងមុនមកដែរហើយធ្លាប់តែលឺធ្លាប់តែលឺអញ្ចឹងណាអ៊ំពូមីងបាទហើយវីដេអូនេះដែរគឺផ្ញើជូនទៅដល់អ៊ំពូមីងបងប្អូនទាំងអស់ដែលអាណិតស្រឡាញ់និងគមត្រនឹងពួកយើងបាទហើយជាពិសេសនឹងបងម៉ៃកូដែលគាត់ចង់ឃើញទស្សនវិជ្ជាតាមវាស្រែបារាំងនេះហើយដល់ឡាយគឺខ្ញុំត្រូវធ្វើដំណើរទៅឯតាក្រៀមតាក្រៀមបាទតាក្រៀមចិត្តភ្នំសំពៅចិត្តភ្នំសំពៅហើយចេញពីតាក្រៀមពួកខ្ញុំត្រូវធ្វើដំណើរទៅផ្ទះលោកយាយលោកតាដែលខ្ញុំត្រូវនឹងជួយខេត្តពោធិ៍សាត់ខេត្តពោធិ៍សាត់នៅបាត់ដំបងយើងជួយលោកយាយលោកតានៅបាត់ដំបងសិនបាទបាទបន្តមកទៅពោធិ៍សាត់បន្តមកទៅពោធិ៍សាត់បាទហើយបន្តពីពោធិ៍សាត់ទៅកំពង់ឆ្នាំងបាទចេញពីកំពង់ឆ្នាំងទៅតាខ្មៅបាទប៉ុន្តែអ៊ំពូមីងអាចដឹងថាពួកខ្ញុំទៅខាងភ្នំពេញឬមួយក៏តាខ្មៅតន់ឬមួយក៏យ៉ាងណាទេដល់ឡាយគឺត្រូវទៅជួយនៅខាងបាត់ដំបងហ្នឹងមកខាងដំណាក់ស្អីសាលារៀនសង្កែបាទមណ្ឌលសាលារៀនសង្កែហុះសង្កែបាទហុះសាលារៀនអ្នកគេហៅកំពង់ត្រៀមព្រៀងកំពង់ព្រៀងបាទកំពង់ព្រៀងបាទដែលខ្ញុំបានពំនាំថាបកាបងស្រីចិត្តធោះគឺបងស្រីច័ន្ទរិហិមជូនទៅដល់លោកតាពីការភ្នែកគឺលោកតាដែលគាត់មានបកាភ្នែកហើយពួកគ្រូសារបស់គាត់នឹងគឺមានភាពរាំងស្ដាប់អត់បានគាត់រាំងធ្ងន់កាជីអញ្ចឹងអ៊ំពូមីងយាយតាបងប្អូនបាទចាំតាមដានទស្សនាការទៅស្រុកទឹកឯកបងបាទជាបន្តបន្ទាប់បាទកំពង់ព្រៀងកំពង់ពុតខេត្តពោធិ៍សាត់បាទឥឡូវនេះទៅតាក្រៀមបាទឥឡូវនេះពួកខ្ញុំធ្វើដំណើរទៅភ្នំសំពៅឯភូមិតាក្រៀមបាទដែលបងម៉ៃកូគាត់បានឲ្យពួកខ្ញុំត្រូវទៅនឹងមួយជើងទៀតបាទដើម្បីផ្ដិតយករូបភាពខ្លះៗហើយនឹងទៅស្វែងរកគូសាមួយ
បាទប៉ុន្តែចាំប្រកាសនៅវីដេអូក្រោយទៀតបាទអ៊ំពូមីងបាទបាទអញ្ចឹងឥឡូវនេះគឺដើម្បីឲ្យអ៊ំពូមីងបានកំសាន្តអារម្មណ៍បដូរអារម្មណ៍អ៊ំពូមីងគ្រាន់តែឃើញនៅវីដេអូសពរបស់ជនរៀងថាកំសត់បន្តិចប៉ុន្តែឥឡូវនេះខ្ញុំមកព្យាយាមបដូរបរិយាកាសនិងបដូរអារម្មណ៍អ៊ំពូមីងពុកម៉ែបងប្អូនជាពិសេសបងប្រុសម៉ៃកូបាទឲ្យបានទស្សនាពីទិដ្ឋភាពវាលស្រែវាលស្រូវបាទហើយកន្លែងនេះដែរក៏ជាទីតាំងអនុស្សាវរីយ៍មួយសម្រាប់អ៊ំពូវិញពុកម៉ែបងប្អូនដែលបានចាក់ឆ្ងាយពីស្រុកកំណើតអស់រយៈពេលយូរបាទហើយដែលមិនទាន់មានឱកាសបានមកលេងខ្ញុំបានតែឆ្លៀតឱកាសនេះក៏ផ្តិតយកទស្សនភាពទេសភាពនៅទីនេះដើម្បីឲ្យចែកជូនអ៊ំពូវិញពុកម៉ែបងប្អូនក៏បានទស្សនាអញ្ចឹងសូមអញ្ជើញអ៊ំពូវិញទស្សនាអំពីទស្សនភាពវាលស្រែបារាំងនៅស្រុកពពាលខែនេះដូចតទៅបាទសូមអញ្ជើញបាទThank you.
ាទបបិបបៈបភ្លេបភ្លាក់ក៏សូមអធិស្ស្រ័យផងបាទក៏អត់សូវចេះស្ទាត់ដែរក៏អត់ដែរបានអនុវត្តលេងទេគ្រាន់តែជាការកំសាន្តយូរយូរម្ដងហើយអរគុណច្រើនក្នុងការជួយតែគាំទ្រ UKK Share Channel ព្រមទាំងពវត្តហើយនឹងពុតៈផងដែរបាទនេះគ្រាន់តែជាការកំសាន្តវាស្រែវាស្រូវដែលនៅឯមាតុប្រទេសអំពីអនុសាវរីយ៍របស់លោកតាស៊ិនស៊ីសមុទ្រដែលមានបទថាពពាលខែស្រែបារាំងនឹងបាទសម្រាប់ទឹកខ្មៅលើដំបៅចាស់នឹងឡើងសែនខ្មាស់មានអូតាគីណាបាទក៏ចង់ផ្លេចទំនុកដំណើរអស់ហើយគ្រាន់តែរំលឹកនៅអនុសាវរីយ៍ខ្លះខ្លះចែកជូនទៅដល់បងប្អូនយើងទាំងអស់គ្នាបានទស្សនាកំសាន្តនឹងវាស្រូវវាស្រែដែលពវត្តនិងពតៈគឺថាប្អូនពុទ្ធនិងប្អូនតៈបានទៅទីនោះហើយក៏បានរំលឹកនៅអនុសាវរីយ៍និងផ្នែកផ្ញើនៅអនុសាវរីយ៍ដែលខ្ញុំមិនធ្លាប់បានឃើញបានដឹងបានឮមកឲ្យខ្ញុំដើម្បីឲ្យមានអនុសាវរីយ៍ឡើងវិញសប្បាយចិត្តនឹកដល់លោកតាស៊ិនស៊ីសមុទ្រដែលជាអធិរាជសម្លេងមាសបាទជាងខ្ញុំបាទក៏សូមអធិស្ឋានរាល់កំហុសឆ្គងបាទក៏សូមជម្រាបលាមានប្រមាណប៉ុណ្ណេះនឹងវិលត្រឡប់ជួបបងប្អូនសាជាថ្មីទៀតធ្វើនៅសប្បុរសធម៌ទាំងអស់គ្នាបាទក៏រីករាយចុងសប្តាហ៍ថ្ងៃអាទិត្យស្អែកទៅធ្វើការវិញហើយក៏សូមជុំរៀបលាបាទ